បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ25បាទថ្ងៃនេះខ្ញុំបាទមានឡាន CRV ពណ៌សបលឹកឆ្នាំ98 ABS បាទពងមួយមកធ្វើការផ្សាយជូនដល់ពុកម៉ែបងប្អូនដែលគាត់កំពុងតែស្វែងរកឡានបាទអញ្ចឹង CRV នេះគឺទឹកថ្នាំសាច់ដែកបានដល់ 80% ឡានមូលអត់បុកអត់ប៉ះអត់កាត់តបាទឯកសារគ្រប់តែម្ដងបងប្អូនយកទៅគឺប្រើប្រាស់បានបាទមិនចាំបាច់ធ្វើថែមថយទៀតទេបាទឡាននេះគឺឡានអ្នកជិះផ្ទាល់តែម្ដងបាទសូម្បីតែផ្លាកលេខបាទបងប្អូនមើលម៉ាស៊ីនអត់មានប៉ះមានពៀទេម៉ាស៊ីនអែមមកម៉ាស៊ីនត្រជាក់រងាញ័រញាក់បាទជើងក្រោមអីហ្នឹងក៏ស្អាតដែរបាទហើយស្លាកលេខវាដល់បាទ2 3ដើមទៀតណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងជាប្រភេទផ្លាកលេខកំងមកឡានអ្នកជិះគ្រួសារផ្ទាល់តែម្ដងបាទផ្លាកលេខហុងស៊ុយបាទ2 3ដើម9បាទភ្នំពេញបាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែពូមីងដែលគាត់ចង់បានហើយមើលទៅមានចំណាប់អារម្មណ៍ជាមួយនឹងឡាន CRV ឆ្នាំ98មួយគ្រឿងនេះបាទពណ៌ស្បកឡើងនេះយកទៅជិះគ្រួសារឬជិះធ្វើការក្តីបាទធានាពុកម៉ែបងប្អូនមកមិនខំម្ដងទេអត់ខកជើងទេបាទឡានស្អាតសម្បកកង់ថ្មីសាច់ដែកទឹកថ្នាំមកអែមតែម្ដងបាទស្តុបមុខស្តុបក្រោយអីគឺនៅស្អាតល្អទាំងអស់បាទខាងក្នុងអីក៏រៀបចំតុបតែងស្រោមពូកអីមកកំ plei តែម្ដងបាទចឹងរស់រាន់ឡើងពុកម៉ែបងប្អូនបើសិនជាបងប្អូនមានបំណងណាតម្លៃថ្លៃធ្នូវិញគឺខ្ញុំនឹងដាក់នៅខាងក្រោមនៃចំណងជើងវីដេអូទីតាំងឡាននៅទីក្រុងភ្នំពេញបាទលេខទូរស័ព្ទមាន3ប្រព័ន្ធសម្រាប់បងប្អូនខលមកបាទហើយកុំភ្លេច Subscribe និងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានឡានល្អៗរាល់ថ្ងៃជាមួយនឹងខ្ញុំបាទផ្ទាល់បាទបាយបាយ